ទូការផ្ញើផ្អើលលោកអុកញ៉ាអុចសម្បត្តិនិងលោកជំទាវហឹមសុភ័ក្ររៀបការម្ដងទៀតចំថ្ងៃ14កុម្ភៈគ្រួសារកក់ក្ដៅជួយឲ្យជីវិតអ្នកប្រសើរជាងមុនទទួលជ្រើសរើសតំណែងចាយចាយទូទាំងប្រទេសទូរស័ព្ទលេខ នៅថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់14កុម្ភៈឆ្នាំ2021ម្សិលមិញនេះមានការភ្ញាក់ផ្អើលមន្ស្ទ័រនោះទេក្រោយឃើញលោកអុកញ៉ាអុចសម្បត្តិជាមួយលោកជំទាវហឹមសុភ័ក្រអគ្គនាយកនិងអគ្គនាយិកាក្រុមហ៊ុនគ្រួសារកក់ក្ដៅបានតបតែងខ្លួនយ៉ាងស្រស់ស្អាតស្រស់សង្ហាក្នុងឈុតពណ៌សមើលទៅដូចកូនកំលោះក្រមុំក្នុងថ្ងៃមង្គលការក្រុមអធិបតីភាពអាយដំនាយឧត្តមសេនីយ៍មីសុផាន់ណារដ្ឋលេខាធិការក្រសួងហត្ថលេខាក
ស្រមោសមិនមែនជាកម្មវិធីរៀបការទេតែខាងក្រុមហ៊ុនយើងតម្រូវឲ្យតំណាងចែកចាយទាំងអស់ដែលចូលរួមពិធីត្រូវតែស្លៀកពាក់សតែងខ្លួនឲ្យស្រស់ស្អាតនិងសង្ហាដើម្បីបង្ហាញពីក្តីស្រឡាញ់រវាងគូស្វាមីភរិយានៅលើវេទិកាដ៏ធំអស្ចារ្យមួយនេះចំថ្ងៃ14កុម្ភៈមួយវិញទៀតដើម្បីបង្កើតភាពស្និទ្ធស្នាលរវាងថ្នាក់ដឹកនាំគ្រួសារកក់ក្តៅនិងតំណាងចែកចាយទាំងអស់និងយុទ្ធសាស្ត្រវិលលោកទីផ្សារសម្រាប់ឆ្នាំ2021នេះក្នុងនោះក៏មានការផ្តល់រង្វាន់រថយន្តស៊េរីទំនើបមួយគ្រឿងម៉ាក Audi Q7 និងវិឡាដល់តំណាងចែកចាយផងដែរការរៀបចំពិធីខាងលើនេះក៏មានបទចម្រៀងជារៀងរួមគ្នាជារៀង Cover ដែលមានចំណងជើងគ្រួសារកក់ក្តៅទៅមុខជានិច្ចចម្រៀងនេះមានទាំងអត្តន័យអត្តរសដែលសមាជិកគ្រួសារកក់ក្តៅគ្រប់គ្នាចម្រៀងមួយបទនេះជាដួងព្រលឹងនៃក្រុមហ៊ុនគ្រួសារកក់ក្តៅបទនេះនឹងមានមនុស្សរាប់លានអ្នកច្រៀងតាមនាពេលអនាគតក្រៅពីនេះក៏មានការធ្វើកម្មវិធីបង្ហាញអំពីចំណាប់អារម្មណ៍របស់តំណាងចែកចាយ13រូបដែលជាជនពូកែតាក់ទាញអតិថិជនដើម្បីឡើងឆាកចែករំលែកបទពិសោធន៍ដែលខ្លួនទទួលបានភាពជោគជ័យកន្លងទៅអ្វីដែលកម្មវិធីរត់តែតាក់ទាញក៏មានការសម្ដែងដើរបង្ហាញម៉ូដស្ដីអំពីផលិតផលគ្រឿងសម្អាងនៃក្រុមហ៊ុនគ្រួសារកក់ក្តៅរំលេចដោយស្នាដៃអ្នកដើរម៉ូដផ្ទាល់ជាសមាជិកគ្រួសារកក់ក្តៅនាងខ្ញុំលក្ខណាពីសារព័ត៌មានផ្កាយ TV